ជូនរឿងទាហានឈានមុខភាគទី23 ផ្ដើម ជុំនេះអ្នកឈ្នះគឺធីវ៉ាទៀតហើយ ហើយអាសាំមែនតាំងចិត្តថាឈ្នះជុំនេះឲ្យបាន ធីវ៉ាឆ្នាំនេះឯងពិតជារីកចម្រើនបានលឿនណាស់ ក៏ដោយសារតែអ្នកគ្រប់គ្រងជួយដែរ អែធីវ៉ាឥឡូវដល់វេនឯងជួយពូម្ដង ហេពួកឯងមិនលឺទេពួកយើងទទួលបានកំណប់មួយនៅក្លឹបកំភ្លើងធំយើង កប៉ាល់ចម្បាំងមែន ខ្ញុំដឹងទេ មិនបាច់ទេទេទៅមើលទៅដឹងហើយឲ្យលឿនឡើងលឿនឡើងលឿនឡើង គឺជាម៉ាស៊ីនទូរលេខ មែនឲ្យលឺថាវាមានបញ្ហាគេបញ្ជូនមកទីនេះដើម្បីជួសជុល អាមានអ្នកចេះជួសជុលម៉ាស៊ីននេះអត់អត់ទេ ខ្ញុំធ្លាប់អានសៀវភៅតាក់ទងនឹងវាម្ដងអាស្រ័យលើការបើកនិងការបិទនិងប្រវែងនៃចរន្តដើម្បីបញ្ជូននិងទទួលកូដ អាឡិតឯងពិតជាដឹងច្រើនមែនបើជាឯងអាចជួយជួសជុលវាបានទេ ខ្ញុំសុំគិតមើលសិនក៏ប៉ុន្តែខ្ញុំក៏មិនច្បាស់ដែរ អញ្ចឹងយើងទុកឯងចាត់ការហើយ បាទខ្ញុំជួសជុលវាដោយរបៀបណាទៅអើយពិតជានាំទុកដាក់ខ្លួនមែនប៉ុណ្ណឹងចុះទៅផឹកទឹកសិន នេះគឺសៀវភៅណែនាំសម្រាប់ការប្រើប្រាស់ម៉ាស៊ីនតួលេខតាខ្ញុំកំពុងយល់សប្តិមែនទេហេអឺអឺអើយ នេះលោកគិតថាធីវ៉ាអាចធ្វើបានមែនទេ ខ្ញុំទុកចិត្តលើគេ លោកប្រធានមើលចុះម៉ាស៊ីនតួលេខជួសជុលបានហើយ ហេ សូមអរគុណណាស់ចំពោះការទស្សនារបស់បងប្អូនទាំងអស់ដែលបានទស្សនានៅវីដេអូរឿងវីរៈកងទ័ពឈានមុខក្នុងភាគទី23នេះសូមរងចាំនៅភាគបន្តទៀតសូមអរគុណ។